សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតជាមួយនឹងខ្ញុំបាទមីស្ទ័ររ៉ាសម្រាប់មេរៀនលើកនេះគឺខ្ញុំនឹងបង្ហាញពីបងប្អូនពីរបៀបនៃការតកុងតាក់ចុច2វិជា92នេះចំណេះថាយើងវិជាដាច់ពីគ្នាអញ្ចឹងមុននឹងធានតយើងសូមក៏លើកមើលជើងរបស់កុងតាក់នេះនឹងហើយដល់ពេលយើងមើលហើយយើងត្រូវតែយើងធ្វើមិនខ្ចីដើម្បីវិជាឲ្យពូទាំងពីរនេះឆែកបានអញ្ចឹងសូមតាមដានជាមួយនឹងខ្ញុំដំបូងនៅពេលដែលយើងឃើញជើងវាបែបនេះនៅពេលដែលយើងឃើញជើងបែបនេះគឺយើងត្រូវការប៉ងខ្សែដាក់ពីជើងម្ខាងនៃកំតាក់មួយនេះមកចូលជើងម្ខាងទៀតនៃកំតាក់មួយនេះសូមឡងទៀតយើងត្រូវយកខ្សែមកប៉ងយកខ្សែភ្លើងប៉ងពីជើងម្ខាងនៃកំតាក់នេះមកចូលនៅកំតាក់មួយនេះអូខេហើយសូមរងចាំបន្តិចអូខេឥឡូវខ្ញុំបានប៉ង់វារួចហើយសូមមើលឃើញណាខ្ញុំប៉ង់ខ្សែពីជើងម្ខាងនេះមកខាងនេះសិនគឺដើម្បីដើម្បីងាយយល់គឺឲ្យភ្លើងម្ខាងនេះបើសិនជាយើងដាក់ចូលភ្លើងម្ខាងអញ្ចឹងខាងនេះគឺអត់មានទេអញ្ចឹងធ្វើម៉េចយើងឲ្យខាងនេះវាមានភ្លើងចូលដែរអញ្ចឹងយើងត្រូវប៉ង់ពីនេះពីជើងម្ខាងនេះមកចូលមកជើងម្ខាងនេះចាប់មកវាហើយសូមកន្លែងមើលខាងនេះខ្សែនេះយើងមាន2ខ្សែអញ្ចឹងមានន័យថាខ្សែនេះគឺសម្រាប់អំពូលទី1ហើយមួយនេះគឺសម្រាប់អំពូលមួយទៀតអញ្ចឹងគឺយើងរត់ខ្សែពីអំពូលនេះមកចូលខាងនេះរត់ខ្សែកតុយខ្សែពូនោះមកចូលក្នុងពូនោះតាមមកជើងនេះដូចគ្នាអញ្ចឹងមានន័យថាកតុយខ្សែនៃពូនេះគឺមកចូលគ្នាទាំងពីរហ្នឹងអានេះថាកៅនេះគឺខ្សែគឺជាភ្លើងមេរបៀបតរបៀបតគឺយើងដូចទៅធ្វើដូចជាកាត់តកងតាក់លើទី1អញ្ចឹងគឺយើងយកចុងខ្សែពូមកខាងយកចុងខ្សែពូទី1ហើយនឹងចង់ខ្សែម្ខាងនៃពំពូទី2នេះសូមដល់ទៀតគឺយើងយកចង់ខ្សែម្ខាងនៃពំពូទី1ហើយនឹងចង់ខ្សែម្ខាងនៃពំពូទី2គឺមកគុំចូលគ្នាគុំចូលគ្នានឹងមកនេះបន្តមកទៀតគឺចុងខ្សែនៃភ្លើងចូលមកខាងនៃនៅនេះភ្លើងមេនេះគឺមកគូបជាមួយនឹងអា2នេះដែលយើងគូបចូលមេនេះដែរតែមកដល់ណាទេអូខេរួចរាល់អញ្ចឹងយើង
អូខេលោករួចហើយអញ្ចឹងយើងនៅសល់កន្ទុយខ្សែ2កន្ទុយខ្សែអំពូលទី1ហើយនឹងកន្ទុយខ្សែអំពូលទី2ចាប់ដាក់យកកុងតាក់នេះយកចុងខ្សែនៃអំពូលទី1នេះដាក់ចូលនៅជើងកំតាក់ទី1តែយឺតសោះនេះអាចចង់ខ្សែកន្ទុយចង់ខ្សែនឹងពូទី2មកដាក់ជើងនៅសោជើងមួយទៀតនេះសំតាណាមរបស់នរគ្នាមានរបៀបដាក់ចឹងតបមកទៀតយើងនៅសោកតុយខ្សែភ្លើងចូលអញ្ចឹងយើងត្រូវដាក់នៅផ្នែកខាងសំមើនេះចាមើលច្បាស់អត់ទេនេះតោះរៀបចំឃើញទេលើខំនេះគឺភ្លើងចោលពីនេះគឺភ្លើងអំពូលនៅចុងអំពូលទី1និងទី2តតែមិនទេអូខេឥឡូវយើងរួចរាល់ហើយអញ្ចឹងដល់ដំណាក់កាលដែលយើងធ្វើតេស្តអំពូលរបស់យើងតើការតរបស់យើងនេះវាត្រឹមត្រូវអត់សូមរង់ចាំបន្តិចជាមួយខ្ញុំផ្ទាប់ភ្ជាប់ភ្លើងហ្នឹងបាទនៅពេលនេះខ្ញុំបានភ្ជាប់ភ្លើងរួចហើយអញ្ចឹងយើងចាប់ដើមធ្វើតេស្តមើលឆៃ1ឆែកមួយទៀតអញ្ចឹង2រួចរាល់1អូខេហើយការធ្វើតេស្តរបស់យើងនៅពេលនេះសូមតបតាប៉ុណ្ណឹងឯងគឺរួចរាល់ហើយអញ្ចឹងនៅវីដេអូបន្តមកទៀតគឺយើងនឹងខ្ញុំនឹងធ្វើបង្ហាញអំពីរបៀបតអំពូលចឹក3ម្ដងចឹក3ហើយប្រើអំពូល3តើគេធ្វើយ៉ាងម៉េចសូមតាមដានជាមួយនឹងខ្ញុំនៅវីដេអូក្រោយទៀតសូមអរគុណសម្រាប់ការទស្សនារកការខុសឆ្គងការបង្ហាញមានការខុសឆ្គងអីសូមអធិស្ឋានផងបាទ